សូមអនុញ្ញាតគោរពនឹងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាតារាសម្បល់ស្រអែម3ដួងក្នុងឈុតប្រពៃណីពណ៌ក្រហមឆើតពិតជាស្អាតស្អាតមិនចាញ់គ្នាភ្នំពេញមួយរយៈពេលនេះឃើញថាតារាល្បីល្បីជាច្រើនមានហាងឆេងមិនធម្មតាក្រោយបានលេចមុខថតសម្អាងការនានាដែលបានបង្ហាញសម្រស់យ៉ាងស្រស់សោភានៅក្នុងឈុតប្រពៃណីយ៉ាងប្លែកភ្នែកនិងសុទ្ធតែស្អាតស្អាតជាស្ដែងកាលពីពេលថ្មីៗនេះលេចនៅសម្រស់ដ៏ស្អាតប្លែកជាមួយនឹងតារាស្រីកំពូលសម្រស់ទាំង3ដែលមានសម្បល់ស្រអែមក្នុងការក្រងឈុតចាក្រងក្នុងឈុតប្រពៃណីយ៉ាងស្រស់ស្អាតប្លែកភ្នែកជាមួយនឹងការតុបតែងខ្លួនយ៉ាងស័ក្តិសមយ៉ាងខ្លាំងដល់ក្នុងនោះតារាទាំង3ដួងគឺអ្នកនាងសរាយសក្កណាដួងមនិចនិងសុកស្រីនាងដែលមានសម្បល់បែបស្រអែមស្រអែមក៏ប៉ុន្តែអ្នកទាំង3នៅពេលដែលស្លៀកពាក់ក្នុងឈុតក្រហមបែបនេះមើលទៅកាន់តែស្អាតខ្លាំងឡើងស្របពេលដែលគេតែងតែនិយាយថាសម្បល់បែបនេះស្លៀកពាក់ពណ៌លិចៗមិនសមទោះបីជាតារា3ដួងនេះមានវ័យច្រើនបែបណាក៏ប៉ុន្តែម្នាក់ៗនៅពេលដែលលេងខ្លួនបែបនេះពិតជាស្អាតក្មេងជាងវ័យស្អាតស្អាតមិនចាញ់គ្នានោះទេចា៎នេះគឺជាអត្ថបទព័ត៌មានមួយដែលតកតងទៅនឹងតារាសម្បល់ស្រអែម3ដួងក្នុងឈុតប្រពៃណីពណ៌ក្រហមឆើតពិតជាស្អាតស្អាតមិនចាញ់គ្នាចា៎នាងខ្ញុំក៏សូមបញ្ចប់នូវព័ត៌មានត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ដែលតែងតែតាមដានស្ដាប់នូវព័ត៌មាននិងវីដេអូរបស់នាងខ្ញុំហើយសូមកុំភ្លេចជួយ Subscribe Like និង Share Channel របស់នាងខ្ញុំដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអរគុណសូមគោរពលា